ប we'll ាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ណាដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជំរាបសួរដល់ផងដែរដល់បងបងបងប្អូនកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅអឺវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រតិបត្តិមួយទៀតយកមកជម្រាបជូនចែកជាចំណេះដឹងណាផ្នែកខាងសុខភាពអឺណាប្រតិបត្តិថ្មីមួយទៀតបាទគឺតកតងទៅនឹងជំងឺតែម្ដង បាទព្រោះយើងខាននិយាយពីរឿងជំងឺហ្នឹងយូរហើយដោយសារតែខ្ញុំបាក់លវលណាមានភាកជាច្រើនដែលត្រូវលើកយកមកបង្ហាញជូនបាទថ្ងៃនេះអឺប្រតិបត្តិដែលត្រូវលើកយកមកបង្ហាញជូនតកតងជំងឺហ្នឹងគឺគ្រោះក្នុងថងបមាត់បាទឬក៏ថាគ្រោះក្នុងបមាត់ឬក៏ជាភាសាអង់គ្លេសហៅថា gall bladder stone ឬក៏ gall stone ណាអញ្ចឹងបងបងប្អូនទាំងអស់នោះគឺថាអាចទស្សនា បាទនៅខ្សែវីដេអូនេះជាមួយខ្ញុំបាទហើយក៏បានទស្សនាហើយយល់ហើយក៏ជួយចែករំលែកណែ share វីដេអូនេះតต่อគ្នាផងបាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်ខ្ញុំបាទក៏សូមធ្វើការអឺបង្ហាញអំពីបាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុម MBC របស់យើងយើងមានប្រព័ន្ធ YouTube បាទ YouTube ហ្នឹងគឺ Channel Channel របស់យើងគឺក្នុង YouTube EBC ពលលឺសុខភាព EBC ពលលិសុខភាពបាទ EBC ហ្នឹងជាពាក្យអង់គ្លេសហើយដក clear បន្តិចទៅពលលិសុខភាពណាអាស្របខ្មែរអឺเพจហ្នឹងក៏អញ្ចឹងដែរបាទเพจហ្នឹងគឺ EBC ពលលិសុខភាពដូចគ្នាណា EBC ពលលិសុខភាពដូចគ្នាហើយមានเพจមួយទៀតគឺរបស់ខ្ញុំបាទឈ្មោះខ្ញុំមកផ្ទាល់តែម្ដងគឺ Pang Li Hou បាទ P A N G ដក clear បន្តិចទៅ L W E H O U V បាទ បាទเพจមួយទៀតនឹងប៉ាងលីហូវតដែលនឹងគឺប៉ុនថៃ EDC ពីក្រោយបាទប៉ាងលីហូវ EBC ណាអញ្ចឹងមានเพจហ្នឹងដល់ទៅ3เพจហើយ YouTube ហ្នឹងមួយណាអញ្ចឹងបន្តពីបានណែមើលទស្សនាអីហိုင်းហ្នឹងគឺថាអញ្ជើញជួយ share នៅខ្សែវីដេអូនេះតតគ្នាផងបាទហើយទូរស័ព្ទរបស់ក្រុមមួយ ABC គឺមាន3ប្រព័ន្ធលេខងាយស្រួលចាំគឺដូចគ្នាមាន012ឬ015កតុយនោះ98 11 25 98 11 25បាទមាន012ក៏បាន015ក៏បានណាបាទមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតកតុយគឺ98 11 25 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC បាទ បាទអឺប្រធានបទរបស់យើងគឺនិយាយពីគ្រូសក្នុងបំបត្តិបាទអឺបងបងប្អូនទាំងអស់ណាជាពិសេសប្រិមិត្តយើងធ្លាប់ញយលពីរឿងសុខភាពហើយណាគ្រូសក្នុងបំបត្តិហ្នឹងជាតੂតើយើងស្គាល់ច្រើនគ្នាហើយណាស្គាល់ដឹងអើឲ្យតើលឺសូត្រថាគ្រូសក្នុងបំបត្តិក្នុងបំបត្តិហ្នឹងម្នាក់ម្នាក់ភ័យហើយបាទម្នាក់ម្នាក់គឺប្រឈមនឹងការកើតតែយ៉ាងតែគិតអញ្ចឹងណា បាទឥឡូវយើងយើងយើងគ្រោះក្នុងប្រមាត់ហ្នឹងតើវាមានលក្ខណៈភិនភាកយ៉ាងម៉េចវាកើតឡើងយ៉ាងណាណ៎ហើយនឹងវាមានផលលំបាកយ៉ាងណាអាចនិយាយទូសន្នាជាមួយខ្ញុំបាទណ៎ធ្វើការបង្ហាញជូនតកតងនឹងគ្រោះក្នុងប្រមាត់បាទគ្រោះក្នុងប្រមាត់ឬក៏គ្រោះក្នុងថងប្រមាត់ឬក៏គ្រោះប្រមាត់ក៏បានដែរមួយណាក៏ហៅបានដូចគ្នាដែរបាទជាភាសាអង់គ្លេសហៅថា골 blade stone ថ្មក្នុងប្រមាត់ ឬក៏ hasar gall stone ណាយើងក្រមឯងបកថាគ្រោះក្នុងបំផាត់ហ៎យើងមានរូបរាងអញ្ចឹងគេណាអានឹងបំផាត់ហើយគ្រោះក្នុងបំផាត់មើលឃើញតាមរូបភាពហ្នឹងសម្រាប់បងបងប្អូនបងប្អូនទស្សនាតាម YouTube ដឹងណាពួកគេមានដាក់ប្រចាំងបាទប្រចាំងចូលមកដើម្បីឲ្យបានឃើញរូបរូបភាពបាទគ្រោះក្នុងបំផាត់ហ្នឹងវាមានលក្ខណៈភិនភាកយ៉ាងណាគេណាបាទអឺ ម earth... <cly> ុននឹងចូលទៅដល់ជំងឺដែលបង្ហាញអំពីក្រួសក្នុងបរមាត់ហ្នឹងយើងយល់ពីបរមាត់សិនណាតើអ្វីទៅជាបរមាត់ណាយើងស្គាល់ស្គាល់ស្គាល់សរីរាង្គមួយតូចនេះយើងហៅថាបរមាត់ណាយើងហៅថា gall bladder ណា gall bladder ណាភាសាភាសាអង់គ្លេសហៅថា gall bladder ហ្នឹងបរមាត់ណាហើយដល់ gall bladder stone អានឹងថ្មក្នុងបរមាត់អញ្ចឹងបានគេថាក្រួសក្នុងបរមាត់ឃើញណា ចឹងប្រមាត់នេះគឺជាថងដែលស្ថិតនៅក្រោមថ្្លើមដើម្បីដាក់ទឹកប្រមាត់ដែលបញ្ចេញតដោយថ្្លើមណាបន្ទាប់ពីអាហារប្រមាត់ចាប់ដើមណាបញ្ចេញទឹកប្រមាត់វានៅទៅទេស្អាតដូចជាពេតប៉ောင်းដែលគេបិទធូរខ ճ ោបាទនឹងប្រមាត់នេះគឺចឹងហើយបន្ទាប់មុនមុនអាហារប្រមាត់ហ្នឹងគឺថាពេញតដោយទឹកប្រមាត់ណាចឹងយើងមើលណានៅនៅសារីរៀងនៅក្រោមថ្្លើមហ្នឹងឃើញទេបាទយើងមើលសារីរៀងហ្នឹងតើនៅក្រោមថ្្លើមហ្នឹងគឺថាមាន ថងប្រមាត់ណាថងប្រមាត់ហ្នឹងគឺតែមានអឺគេហៅថាតាយោទឹកប្រមាត់ហ្នឹងតតជាប់ពីថ្លើមកនោះបាទតជាប់ពីថ្លើមហើយតាយោហ្នឹងក៏តណារត់មកកាន់ពវៀនតូចណាយើងមើលឃើញហើយគេទេរូបភាពសម្រាប់មើលអ្នកមើលនៅក្នុង YouTube មើលឃើញហើយណាបាទសម្រាប់អ្នកមើលណែតាម Facebook មើលមិនឃើញឯងពីពួកខ្ញុំបាទធ្វើកាប់ប្រចាំងនេះទុកក្នុង YouTube ណា បាទអញ្ចឹងយើងឃើញនៅក្រោមថ្លំឯនៅក្រោមថ្លំហ្នឹងមានមានថងទឹកបំបត្តិហ្នឹងហើយមានតយោធ្លាក់ពីថ្លំមកពីលើមកណាបាទធ្លាក់ពីលើមកមកជួបជាមួយនឹងតយោណារុនបញ្ចេញទឹកបំបត្តិហ្នឹងណាជួបគ្នាជាមួយនឹងថងហ្នឹងហើយក៏ហូរមកកាន់ណាមកកាន់កពវៀនតូចណាកពវៀនតូចព្រោះកន្លែងហ្នឹងជាកន្លែងរំលាយ ហើយស្រួតថាទឹកបំមាត់នឹងអ្នកណាអ្នកបច្ចេញទឹកបំមាត់នឹងគឺឆ្លើមអ្នកបច្ចេញបាទពို့ពួកវាបច្ចេញពីលើមកបច្ចេញពីលើមកណាពីឆ្លើមមកណាឆ្លើមចាប់ដើមបច្ចេញទឹកបំមាត់មកមកស្ទប់ទុកនៅនឹងថងទឹកបំមាត់នេះមកស្ទប់ទុកនៅថងទឹកបំមាត់ដល់ណាហើយនៅពេលណាដែលយើងទទួលទានอาหารណានៅពេលណាដែលយើងទទួលទានอาหารថងទឹកបំមាត់នេះចាប់ដើមបច្ចេញនៅ ណទឹកបំមាត់ហ្នឹងគឺហូរមកកាន់កព្រវិញ្ញតូចមកជួបជាមួយនឹងលំពេញណមកជួបជាមួយនឹងលំពេញពីព្រោះនៅក្នុងការរំលាយអាហារទឹកបំមាត់មានតួនាទីធ្វើអីទឹកបំមាត់មានតួនាទីក្នុងការរំលាយខ្លាញ់ណក្នុងការរំលាយខ្លាញ់អញ្ចឹងបើសិនណាថាទឹកបំមាត់អត់គ្រប់ទេខ្លាញ់ហ្នឹងក៏អត់ទៅរំលាយធម្មតាយើងទទួល t អាហារទៅវាមានអីវាមានអាហារគ្រប់ប្រភេទទាំងអស់ជាពិសេសខ្លាញ់នឹងមួយ ឃើញណាយើងហូបសាច់ទៅអញ្ចឹងដោយខ្លាញ់ទៅហើយអាខ្លាញ់ហ្នឹងត្រូវការរំលាយហើយអ្នកដែលរំលាយខ្លាញ់ហ្នឹងគឺអ្នកណាគឺទឹកបរមាត់ហ្នឹងឯងគឺទឹកបរមាត់ហ្នឹងឯងឃើញទេអញ្ចឹងហើយបើខ្វះទឹកបរមាត់ខ្លាញ់អត់បានរំលាយទេហើយកាលណាខ្លាញ់អត់បានរំលាយកំឡុងស្រូបជុលក៏អត់បានល្អហើយជាពិសេសខ្លាញ់អាចកកទៅជាដុំជាដុំទៀតណាអញ្ចឹងអញ្ចឹងជាទូទៅទឹកបរមាត់ត្រូវហូរពីថ្លើមមកហើយមកស្តុកទុកនៅក្នុងថង់ទឹកបរមាត់ ណាស់ស្ទុកទុកនៅធំទឹកថងទឹកប្រមាតគេណាបាទនៅពេលណាដែលយើងទទួលទានអាហារអញ្ចឹងថងទឹកប្រមាតនេះចាប់ដើមបច្ចែងអាទឹកប្រមាតហ្នឹងមករំលាយនៅក្នុងកោពវិញ្ញតូចអាហ្នឹងទួលនីតិរបស់ប្រមាតហ្នឹងគឺអញ្ចឹងសម្រាប់ស្ទុកទុកគេណាបាទនេះយើងមើលយើងមើលសារីរៀងតូចមួយហ្នឹងអញ្ចឹងនៅក្រោមនៅក្រោមនេះយើងឆ្លើមយើងនៅក្នុងនេះ នៅក្នុងស្ដាំឆ្អឹងជីនីនៅក្នុងស្ដាំក្រោមឆ្អឹងជីនីអញ្ចឹងនៅក្រោមថ្្លើមហ្នឹងគឺមានថងទឹកបំមាត់នៅក្រោមហ្នឹងឃើញទេយើងមើលឃើញអត់គ្នាណាបាទអញ្ចឹងយល់យល់ពីបំមាត់នេះតើវាមានសភាពយ៉ាងម៉េចហើយទឹកហ្នឹងវាចេញពីពីណាមកថ្្លើមមាននៅទូនីតិក្នុងការបច្ចេក្យអញ្ចឹងបើសិនក្នុងករណីទឹកបំមាត់ហ្នឹងអត់គ្រប់ក៏បញ្ហាដែរណាក៏បញ្ហាដែរឃើញទេអាហ្នឹងអាហ្នឹងចោតខ្វះទឹកបំមាត់ហ្នឹងក៏អាហាមមិនរលាយអាហ្នឹងរឿងច្រើន ប៉ុន្តែយើងនិយាយថ្ងៃនេះគោលបំណងដែលធ្វើការលើកឡើងប្រធានបាត់នៅថ្ងៃនេះគឺនិយាយតកតងទៅនឹងរឿងគ្រោះក្នុងថងបំមាត់នឹងឯងប៉ុន្តែមុននឹងចូលទៅដល់ចំណុចហ្នឹងក៏ត្រូវយល់ណាក៏ត្រូវយល់អំពីដំណើរដើមតងជាពិសេសរឿងបំមាត់ហ្នឹងតើវាមានលក្ខណៈយ៉ាងម៉េចហើយវានៅតាណាហើយវាຕົកຕົកស្ទុកຕົកអីគេណា អញ្ចឹងជាថងដែលស្ថិតនៅក្រោមថ្្លាំដើម្បីដាក់ទឹកបំមាត់ដែលបញ្ចេញទៅដោយថ្្លាំណាបន្ទាប់ពីអាហាហើយបំមាត់នេះចាប់ដើមទៅទេស្អាតដូចជាពេតប៉ောင်းដែលគេបទូរខ ճ ោអ្ហ៎ណាបាទវាវាដងមួយប៉ောင်းអញ្ចឹងប៉ောင်းដល់ពេលចាប់ដើមបាយហើយវាមិនទៅបញ្ចេញបញ្ចេញអាទឹកបំមាត់នឹងអស់វាមិននៅស្បេតគេណាវាមិននៅស្បេតអញ្ចឹងបាទហើយបន្ទាប់ពីនេះថ្្លាំវាបញ្ចេញមកទៀតអញ្ចឹងវាប៉ောင်းឡើងវិញគេណាមុនអាហាវាប៉ောင်းឡើងវិញ បាទអញ្ចឹងជាទូទៅឆ្លើមយើងបញ្ចេញទឹកប្រមាតមកហូហែយ៉ាងរហូតណាបាទអញ្ចឹងនេះជាដំណើរខ្លះខ្លះនៅក្នុងសរីរាងកាយរបស់យើងដែលយើងគួរតែយល់បាទនេះឃើញរូបរាងនេះឃើញគេរូបហ្នឹងណាអានេះគ្រូហ่ะបាទនេះគ្រូគេនេះគ្រូហ่ะបាទនេះយើងមើលតាមរូបភាពនេះគ្រូគេនេះបាទគ្រូ ហីវាអាចហូរមកហូរមកវាអាចហូរហូរមកស្ទះនៅនឹងកន្លែងកោពវិលតូចនឹងក៏មានដែរស្ទះរុននឹងអញ្ចឹងចាក់ឡទឹកបំមាត់នឹងលឹងលើវិញក៏មានដែរចាក់លឹងលើវិញដោយសារវាស្ទះនោះណាអានឹងជាជារឿងគ្រោះថ្នាក់ណាអញ្ចឹងហើយបានការកើតគ្រោះនេះវាជាបញ្ហាចោតមួយខ្លាំងណាអញ្ចឹងយើងមើលសភាពនឹងបាទហើយគ្រោះហើយច្រើនតែមួយទៀតណាគឺរលាកដែលជាភាសាអង់គ្លេសហៅថា cholecystitis បាទ ಕೋ លេស៊ីស្ទីត ಿಸ್ ណាហ្នឹងគឺរលាករលាក ಕೋ លេស៊ីស្ទីត ಿಸ್ ណាបាទមូក្លហ្គលហ្គលប្លេដហ្គលប្លេដស្ទោនណាបាទអញ្ចឹងពីហ្នឹងជំងឺពីហ្នឹងច្រើនតពកប៉ុនគ្នាបាទអញ្ចឹងយើងយល់ណាជំងឺដែលតកតងទៅនឹងបំាត់ជំងឺដែលតកតងទៅនឹងបំាត់គឺគឺមានពីរធំធំណាយើងនិយាយធំធំហ្មងណាអាហ្នឹងជំងឺដែលសារកើតដែលយើងជួបណាវាមានឲ្យជំងឺផ្សេងផ្សេងច្រើនទៀតប៉ុន្តែយើងបាច់និយាយតែនិយាយអាអា អាចជាទូលទៅដល់បងដែរគឺទី1ជំងឺគ្រោះក្នុងថងបមាត់ដែលថាគ្រោះក្នុងបមាត់ហ្នឹងហើយទី2ជំងឺរលាកថងបមាត់ករណី2ហ្នឹងគឺគឺកើបកក្រៅហ្នឹងដូចជាមានជំងឺសាច់ដុះក្នុងបមាត់អីហ្នឹងកម្រហ่ะបាទมันងាយដែរហ្នឹងចង់និយាយមិនងាយឬក៏មានការរលាកដោយអធិស្័យមានការកើលើជំងឺផ្សេងផ្សេងហ្នឹងមិនងាយទេវាច្រើនតែ2ហ្នឹងបាទគឺបើមិនគ្រោះទេរលាកប៉ុន្តែរលាកឱ្យនឹងគ្រោះហ្នឹងគឺមានថាពែពន់គ្រានេះ មានការពាក់ព័ន្ធគ្នាពីរដងណាជំងឺគ្រោះក្នុងពបាត់ហ្នឹងណាអញ្ចឹងគ្រោះក្នុងពបាត់ហ្នឹងគឺថា gallstone ហើយនឹងមួយទៀតកា cholecystitis ណាជាជាជំងឺរលាកពបាត់ហ្នឹងឬក៏រលាកថងពបាត់ហ្នឹងក៏យើងហៅជាសាររាយថា inflammation of gallbladder ណាយើងអាចហៅរាយអញ្ចឹងក៏បានដែរបាទអញ្ចឹងឥឡូវយើងចូលទៅដល់គ្រោះក្នុងពបាត់ហ្នឹងតើយើងកើតយ៉ាងម៉េច បាទគ្រោះក្នុងប្រមាត់ត្រូវគេជឿជាក់ថាកើតឡើងដោយសារភាពមិនតលយៈភាពនៃជាតិគីមីរបស់ទឹកប្រមាត់នៅក្នុងថងប្រមាត់។កាលៈទេសៈភាកច្រើនគឺកូលេស្តេរ៉ុលមានចំនួនច្រើនពេកនៅក្នុងទឹកប្រមាត់ហ្នឹងណា។បាទវាវាកើតឡើងយ៉ាងណាវាកើតឡើងដោយសារវាមានកូលេស្តេរ៉ុល។ ណេះកូលេស្តេរ៉ុលច្រើនពេកទឹកបំាត់ណេះទឹកបំាត់ហ្នឹងគឺថាវាបញ្ចេញមកប៉ុន្តែនៅក្នុងទឹកបំាត់ហ្នឹងវាមានកូលេស្តេរ៉ុលច្រើនពេកឧបមាថាលើកូលេស្តេរ៉ុលហ្នឹងគេឲ្យត្រឹម100យើងមិនមែនឡើង100ឡើង200 300អីចឹងទៅអញ្ចឹងពេលដែលវាមានកូលេស្តេរ៉ុលច្រើនអញ្ចឹងអាខ្លាញ់ច្រើនណាស់យ៉ាងហោចតែខ្លាញ់ណាបាទខ្លាញ់ច្រើនអញ្ចឹងធម្មតាខ្លាញ់ហ្នឹងវាបានពីណាពីอาหารយើងប៉ុន្តែខ្លាញ់ហ្នឹង បាទត្រូវបានរំលាយដោយទឹកបំមាត់ហ្នឹងដើម្បីស្រូបហើយស្រូបចូលទៅកាន់ថ្្លាំថ្្លាំបំបែកអាខ្លាញ់ហ្នឹងប៉ុន្តែដោយសារតែចំនួនហ្នឹងវាច្រើនពេកនៅពេលដែលចំនួនហ្នឹងវាច្រើនពេកណាពេលដែលបញ្ចេញទឹកបំមាត់មកថ្្លាំជាអ្នកទួលទីបញ្ចេញទឹកបំមាត់ពេលហ្នឹងដោយកលេសេរ៉ុលមកជាមួយហើយបាទកលេសេរ៉ុលមកជាមួយប៉ុន្តែកលេសេរ៉ុលហ្នឹងឧទាហរណ៍ថាអជាតៃកលេសេរ៉ុលហ្នឹងឧទាហរណ៍ថាអឺណែ អឺតាមមាន100ចោះស្តង់ដានៅពេលដែលយើងមិនឯ100អីវាលឺពីនឹងទៅទៀតនៅឧទាហរណ៍200 300 400អញ្ចឹងទេហ្នឹងហើយអញ្ចឹងនៅពេលដែលបខ្លាញ់នឹងច្រើនពេកអាខ្លាញ់នឹងចាប់ដើមអឺចងស្្អិតជាមួយនឹងសារធាតុផ្សេងផ្សេងណានៅក្នុងទឹកបមាត់នឹងមានច្រើនណាស់មានតាំងពីជាតិបិលក៏មានមានតាំងពីប៊ីលីរាប៊ីននឹងក៏មានណាអាទឹកបមាត់នឹងគឺថាកោកោសិកាឈាមក៏ហោមយើងដែរងាប់ បាទកោសកាជាមកំហំនឹងងប់ដែលវាត្រូវចប់ជីវិតរបស់វាហើយវាងប់ទៅកែប្រៃអាកោសកាលមកទឹកបំបត្តិដើម្បីប្រយោជន៍ទៅជាការរំលាយអាហារវិញឃើញទេអញ្ចឹងវាវាវាប្រយោជន៍អញ្ចឹងបាទប៉ុន្តែដូចនិយាយអញ្ចឹងថាដោយសារតែភាកច្រើននឹងគឺថាកំរិតកូលេស្តេរ៉ុលនឹងច្រើនពេកកាលណាមានកំឡပ်កូលេស្តេរ៉ុលច្រើនពេកខ្លាញ់ច្រើនពេកវានាំឲ្យអាខ្លាញ់នឹងចាប់ដើមស្អិតជាមួយនឹងការ អឺសារធាតុផ្សេងផ្សេងទៀតយូរទៅកកទៅជាដុំតិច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 បាទមុនក៏កើតទៅជាគ្រោះហ្នឹងវាមិនមែនទៅជាគ្រោះរឹងភ្លាមទេវាកកសិនកកសិនណាដល់ពេលកកយូរយូរឆ្នាំទៅដែលយើងអាចបានដឹងនេះអញ្ចឹងវាចេះតពូនបដុំហ่ะណាពូនបដុំហ่ะបន្តិចតិចហើយពេលដែលវាកកហើយវាធ្លាក់ទៅទៅក្រោមបាតថងប្រម៉ាត់ហ្នឹងមិនអញ្ចឹងវាអត់វាអត់ចេញមកទេណាវានៅទៅហ្នឹង វាអត់ចេញមកណែមកមកមកកន្លែងពវៀនតូចដើម្បីរំលាយអាហារទេអញ្ចឹងអាកកកហ្នឹងឲ្យដល់ពូនផ្ដំយូយូទៅវាចេញតាមផ្នែកលើអាផ្នែកទឹកបំាត់ខាងលើចាអានៅក្រោមហ្នឹងនៅកផ្ដំជាប់គ្នាហ្នឹងដល់កផ្ដំជាប់គ្នាទៅវាកើតទៅជាក្រួះណែកើតទៅជាក្រួះឃើញទេបាទម្ដងតិចម្ដងតិចហើយក្រួះហ្នឹងវាអត់ចេញមកពេលខ្លះវាចេញមកវាមកជាប់នឹងអាថងបំាត់នឹងបដ ாய் ក៏មានដែរហើយពេលដែលជាប់ថងបំាត់ហ្នឹងគឺថាទឹកបំាត់ហ្នឹងប្រចាំ ចាប់ដើមរំលាយខ្លួនឯងចាប់ដើមបកកោឲ្យមានការរលាកហ៎ចាប់ដើមមានកោការរលាកឃើញណាបាទយើងវាមើលយើងមើលឃើញណារូបសញ្ញាយើងមើលតានេះវិញតានេះវិញបាទនេះរូបធំរូបធំបន្តិចមើលឃើញណាអញ្ចឹងវាកោកើតបាទដល់កើតមកហ្នឹងគឺវាចាប់ដើមចាប់ដើមតែ បកតទីគ្រោះចាអាគ្រោះហ្នឹងអាគ្រោះហ្នឹងវាអត់ធ្លាក់មករីវាមកតែទឹកទឹកបំផាត់ដែលរាវៗវាមកដើម្បីរំលាយអាហារចាអញ្ចឹងគឺពេលហ្នឹងគ្រោះចាប់ដើមនៅបាត់ថងទឹកបំផាត់ហ្នឹងណាហើយដល់វាមានចំនួនច្រើនទៅច្រើនទៅណាក៏ចាប់ដើមគ្រោះខ្លះវាដើរមកវារត់មកជួបជាមួយនឹងអាអាគេហៅថាဘាល់ดั๊กជាសាអង់គ្លេសហ៎ဘាល់ดั๊กក្មៃយើងបកប្រែក្មៃថា អ <S preach science> ចុកដបងងុំងុំតិចតិចហើយយើងច្រឡំទៅជាជំងឺកាពះច្រឡំទៅជាជំងឺស្អីស្អីណាផ្សេងហូហាយអញ្ចឹងណាណាអញ្ចឹងហើយបានបង្ហាញឲ្យឃើញថាទីបំផុតវាត្រូវចុកខ្លាំងចុកខ្លាំងចុកខ្លាំងរហូតទៅដល់យើងទ្រាំអត់បានទេត្រូវរត់ទៅពេទ្យដែរអាហ្នឹងគឺជាសញ្ញារបស់វាណាបាទអញ្ចឹងគ្រោះហ្នឹងវាកើតឡើងចេញពីតកតងទៅនឹងកូលេស្តេរ៉ុលច្រើនពេកណាកូលេស្តេរ៉ុលច្រើនពេកខ្លាញ់ច្រើនពេកនិយាយដល់ໄຂណា ហើយខ្លាញ់ច្រើនពេកហ្នឹងខ្លាញ់ច្រើននៅក្នុងទឹកប៉មាត់ហ្នឹងតែម្ដងហើយសួរខ្លាញ់ពីណាមកខ្លាញ់ពីកាដែលយើងហូបហ្នឹងឯងពីកាដែលយើងហូបហ្នឹងឯងគេណាហើយអញ្ចឹងហូបទៅវាមិនព revient តូចហ្នឹងអ្នកកੰិនដដែលហើយដល់កੰិនហើយมันយកខ្លាញ់ហ្នឹងទៅកੰិននៅទៅកੰិនផ្សើមផ្សើមมันចំរាញ់កូលេស្តេរ៉ុលហ្នឹងហើយចំរាញ់កូលេស្តេរ៉ុលហ្នឹងដើម្បីបញ្ជូនតទៀតប៉ុន្តែជួនកាលវាមានចំនួនច្រើនវាវាបញ្ជូនទៅចូលទៅជាមួយទឹកប៉មាត់ហ្នឹងក៏មានហើយចំនួនវាលឹះលុបពេកអាហ្នឹងក៏ទៅជា ស្ដាត់ជាប់គ្នារវាងអឺរវាងកូលេសេរ៉ុលនឹងរវាងខ្លាញ់នឹងជាមួយនឹងសារធាតុបិលជាមួយនឹងពពុះប៊ីលីរាប៊ីនជាមួយនឹងស្អីស្អីច្រើននៅក្នុងហ្នឹងក៏កើតទៅជាគ្រោះណាក៏កើតទៅជាគ្រោះអញ្ចឹងគ្រោះហ្នឹងច្រើនតែមានពណ៌ប ò រៀងលឿងលឿងអញ្ចឹងណាភាកច្រើនណាដោយសារអីដោយសារទឹកបំមាត់ហ្នឹងវាមានពណ៌អញ្ចឹងគេទេអាហ្នឹងគឺបញ្ឈមការកើតបាទបញ្ឈមការកើតណាបាទអញ្ចឹងយើងយើងយល់ហ្នឹងគ្រោះក្នុងថង់បំមាត់រោគសញ្ញា បាទសួរថាតើវាមានសញ្ញារបៀបមិនណាបន្ទាប់ពីយើងយើងដឹងមកថាតើវាមានសញ្ញារបៀបមិនបាទសញ្ញាហ្នឹងគឺចាប់ភ្លាមហើយខ្លាំងទៅខ្លាំងទៅផ្នែកខាងស្ដាំនេះផ្នែកខាងស្ដាំហ្នឹងបាទនៅលើនៅលើពោះឬនៅក្រោមដោះខាងស្ដាំបាទអញ្ចឹងដោះយើងនៅទីនេះអញ្ចឹងនៅក្រោមហ្នឹងណានៅក្រោមហ្នឹងគឺចាប់គឺចាប់គឺចាប់លឹងដំបូងងុំឯដល់យូរទៅខ្លាំងទៅខ្លាំងទៅ បាទអាហ្នឹងគេហៅ intensify បាទន័យថាវាវាធ្ងន់ទៅធ្ងន់ទៅណាបាទចំណាំមើលឈឺចាប់ទ្រាំដល់អត់បានប៉ណ្ណេះជំងឺហ្នឹងអាឈឺកន្លែងហ្នឹងវាមានប្រឈមដែរវាមានតាក់តងនឹងសាច់ដុះក្នុងថ្លើមក៏អាចថាមានក្នុងបំាត់ប៉ណ្ណេះប្រសាច់ដុះក្នុងថ្លើមវាឈឺងុំងុំឈឺបាត់ឈឺបាត់ហើយវាយូរអានេះវាយូរមិនទេប៉ណ្ណបើបំាត់នេះវាអត់យូរទេ ណែវាឈឺចឹងទៅតឹងតឹងតឹងទៅរហូតទៅដល់រហូតទៅដល់ឋានទ្រាំលែងបានអាឈឺចាក់ដោតភ្លៀមភ្លៀមខ្លាំងយកតែម្ដងហ្នឹងណាបាទហើយក៏ធូរទៅវិញចឹងហើយក៏ឈឺរឹតតៀតទៅក៏មានប៉ណ្ណដល់ពេលវាដល់ដំណាក់កាលឈឺខ្លាំងអាហ្នឹងទ្រាំលែងបានណារត់ទៅបេតសង្គ្រោះម្ដងណាគ្រូក្នុងបមាត់ហ្នឹងណាអញ្ចឹងយើងមិនដាក់មកឈឺនៅចន្លោះហ្នឹងណានៅនៅក្រោមដោះក្រោមឆ្អឹងជំនីនៅក្រោមដោះហ្នឹងនិយាយទៅនៅកន្លែងឆ្លើមហ្នឹងតែម្ងបាទ អញ្ចឹងបើវាអាចពាក់ព័ន្ធជាមួយនឹងការច្រឡំនឹងដុសសាច់ក្នុងថ្លើមអីជាដើមក៏អាចថាបានដែរពីព្រោះជំងឺហ្នឹងអាបំមាត់វានៅថ្លើមវានៅអញ្ចឹងចឹងបំមាត់វានៅវានៅក្រៅមអញ្ចឹងហ៎នៅក្រៅថ្លើមអញ្ចឹងមែនទេបាទឲ្យឈឺចាប់នៅចន្លោះឆ្អឹងខ្នងខាងស្ដាំនេះឈឺខ្លាំងទៅបុកមកខាងក្រោយនេះបាទធម្មតាឆ្អឹងខ្នងយើងអាចឆ្អឹងស្លាបជៀវយើងនៅនេះអញ្ចឹងមិនឈឺកដាលហ្នឹងទនុងខ្នងកដាលហ្នឹងនៅចន្លោះហ្នឹងអត់មកក្រៅទេគឺចន្លោះហ្នឹង ណ៎ហ្នឹងវាអាចប៉ាន់ស្មាននៃការជិះចាប់ណ៎ហើយរហូតដល់ថ្នាក់ក្អួតចឹងអោអីក៏មានដែរណ៎កាលណាវាឈឺខ្លាំងពេកទៅរហូតដល់ក្អួតចឹងអោហើយឈឺហ្នឹងឈឺបុកកណ្ដាខ្លាំងណ៎អឺឈឺមិនមែនដកថយណាដល់ដំណាក់កាលអឺខ្លាំងហ្នឹងបាទអញ្ចឹងហើយនេះជាសញ្ញាណ៎បើសិនទៅបងបងប្អូនមានជំងឺអឺសញ្ញាឈឺចាប់ភ្លៀមហើយវុបយកខ្លាំងដល់បងហើយនៅផ្នែកខាងស្ដាំហ្នឹងបាទនេះដល់ប្រឈមនៃការកើតគ្រោះ ក្នុងបំបត្តិហើយណាប្រឈមណាបើនៅសួរថាចោលធ្វើម៉េចបានដឹងដើម្បីឲ្យដឹងថាគ្រោះមិនគ្រោះដើម្បីឲ្យដឹងសួរថាធ្វើម៉េចវិធីដឹងគេអាចសម្គាល់តាមរយៈរូបសញ្ញាអស់ហ្នឹងក៏ប៉ុន្តែអ្វីដែលសំខាន់គឺអេកូអេកូមើលទៅឃើញណាអេកូមើលទៅផ្នែកខាងហ្នឹងទៅដល់កន្លែងពេតទៅគេអូកូទៅមើលលៀបអីអេកូជាងមកយើងនឹងឃើញណាឥឡូវមើលរូបអេកូនេះ បាទរូបអេកូណាអានេះគឺគឺគឺថងបមាត់ហ្នឹងនេះថងបមាត់បាទថងបមាត់នេះនេះគ្រោះហ្នឹងនេះគ្រោះសញ្ញាប្រួយក៏ហមគ្រោះហ្នឹងគេអាចបមាត់នៅរូបភាពហ្នឹងអាចមានគ្រោះទេនេះបមាត់តែអាចមានគ្រោះទៅទេអានេះមានគ្រោះអានេះមានគ្រោះគេណាស្អគ្រោះហាក់ដែលយ៉ាងមើលឃើញណារូបភាពហ្នឹងមិនមើលឃើញណាអញ្ចឹងសម្រាប់បងបងប្អូនទៅតាម YouTube អ <laughs> <a> ាច <laughs> ម <a> ើលឃើញហ្នឹងបើតាម Facebook អសរស័យផងព្រោះវាអត់មានអីប្រចាំតរទៀតណាមានតែបផ្នែកខាង YouTube នោះព្រោះអាហ្នឹងត្រូវការពងហោះទុកដើម្បីជាចំណេះដឹងជាព័ត៌មានណាដើម្បីបានយល់ឃើញហ្នឹងអញ្ចឹងគេអេកូទៅឃើញហ្នឹងមានតែអេកូទេมันដឹងយើងមើលឈាមមើលអីមិនដឹងទេគ្រូហ្នឹងមើលអេកូណាទៅដល់អេកូទៅគេលៀបបាទជែលលៀបអីដើម្បីមើលទៅឃើញហើយគ្រូហើយបើអត់មានគ្រូទេវាតែស្អាតចេះ webdriver ស្អាតចេះគេណាហើយមានគ្រួសគ្រឿងស្នាមស្នាមគ្រួសឡើងប្រហែលប្រហែលអញ្ចឹងទៅបាទអញ្ចឹងគ្រួសខ្លះច្រើនយកមែនតើខ្លះតិចអញ្ចឹងមកបាទអញ្ចឹងនេះជាជាវិធីនៅក្នុងការដឹងគ្រួសណាប៉ុន្តែបើសិនតែយើងអឺចង់និយាយថាឧបមានៅឆ្ងាយជនបတ်អីអញ្ចឹងទៅឬក៏យើងមិនដែលបានយល់បានដឹងពីរឿងជំងឺអីអញ្ចឹងទៅយើងមើលសញ្ញារបស់វាដូចបានលើកឡើងមិញអញ្ចឹងអញ្ចឹងសញ្ញាហ្នឹងគេបានបញ្ជាក់ឲ្យថាបើបើសិនតែចាប់ឈឺឈឺនៅស្ដាំហ្នឹង ហើយឈឺហ <hi> ើយ hey, ឈឺចាក like ់ភ្ល <hi> ៀមយកតែហ្មងបាទឈឺធំលេងបានចាក់ដោតឈឹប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 រហូតឡើងទៅឡើងទៅបាទធ្ងន់ទៅធ្ងន់ទៅអានឹងអញ្ចឹងណាអានឹងឈឺអញ្ចឹងអានឹងគេហៅគ្រោះប្រមាទដែរហើយរហូតទៅដល់ឈឺពេញមួយចំហៀងហ្នឹងឈឺចាក់ដោតទៅដល់ស្លាប់ជៀវពីក្រោយណាហើយក្អួតណាក្អួតចង្អោអីហ្នឹងអានឹងជាសញ្ញាដែលបង្ហាញអំពីបញ្ហាគ្រោះក្នុងប្រមាទនឹងឯងណា ប <cin> ាទហើយយើងគัวតែរົດរូប៉េតបាទចិត្តឆ្ងាយអីយើងមកកន្លែងទី8មកកុំនៅនៅទ្រមអញ្ចឹងអាចគួរធណៈបាទអញ្ចឹងហើយឲ្យដឹងណាក្រៃលូឃើញអ្នកខ្លះគាត់នៅឆ្ងាយឆ្ងាយតែចុកចាក់ខ្លាំងព្រាមព្រាមអញ្ចឹងអឺនឹកឃើញថាអេអំដលជំងឺណាអញ្ចឹងឯងមកកម៉ូចធ្វើបន្ទោសកម៉ូចទៀតកម៉ូចនោះមិនដឹងអីផងគ្នាបាទអញ្ចឹងប្រយ័ត្នណាស់ជាពិសេសអ្នកដែល ដែលនៅឆ្ងាយឆ្ងាយពីទីពេទ្យមិនសូវមានការយល់ដឹងច្រើនបតូខ្មោចខ្មោចយូរទៅលេងចង់នៅឆ្ងាយហ្នឹងចង់រត់មកនៅក្រុងវិញពួកគេចានបតូបាទអញ្ចឹងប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 ងអាចយល់ហើយណាបាទយើងអីកោមើលទៅឃើញហើយអីកោមើលហ្នឹងរោគសញ្ញាគ្រោះក្នុងបំមាត់ហ្នឹង ប the ាទឥឡូវយើងមើលថាអ្នកណាខ្លះដែលបិឈុំណាអ្នកណាខ្លះដែលបិឈុំនឹងកើតឲ្យជំងឺគ្រោះក្នុងប្រមាត់ហ្នឹងបាទជាស្រីបាទអ្នកណាខ្លះអាចបិឈុំបិឈុំនឹងការកើតណាណែគ្រោះក្នុងប្រមាត់មនុស្សដែលបិឈុំហ្នឹងគឺស្ត្រីបិឈុំខ្លាំងណាស្ត្រីបិឈុំខ្លាំងអះ បាទអញ្ចឹងគាត់នឹងតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេឃើញថាស្ត្រីបិ chond ហើយមនុស្សអាយុចាប់ពីអាយុ40ឡើងក្មេងៗមិនសូវកើតទេបើនិយាយទៅយើងក្មេងៗមិនសូវកើតព្រោះអាយុចាស់ហ្នឹងគឺដោយសារអីដោយសារអឺប្រព័ន្ធសម្យករបស់គាត់មិនសូវល្អពេលដែលចាស់ទៅប្រព័ន្ធសម្យកមិនសូវល្អទេដូច្នេះកូលេស្តេរ៉ុលអាចកើនច្រើនណាកូលេស្តេរ៉ុលអាចកើនច្រើនហើយម្យ៉ាងទៀតយើងសន្សំកូលេស្តេរ៉ុលហ្នឹងតាំងពីក្មេងផង អ <imit> ញ្ច <imit> ឹងល្មមពីអាយុ40ឡើងតទៅហ្នឹងគឺល្មមបានមកវិញនៅគ្រួសបំមាត់នឹងឯងបាទហើយមនុស្សលើកតងន់បាទមនុស្សលើកលើកតងន់ណាអ្នកធាត់ខ្លាំងណាណាហើយមួយទៀតគឺអ្នកមានប្រវត្តិគ្រួសារកើតគ្រួសបាទអ្នកមានប្រវត្តិគ្រួសារកើតគ្រួសហ្នឹងបាទអនស្អីដែលមនុស្សតែប្រឈមណា នឹងគ្រោះហ្នឹងមិនមែននេះទេបើខ្ញុំ copy មកអត់អត់អត់បកប្រែណែយកទៅដាក់ទាំងដុលយ៉ាងម៉ងតើខ្ញុំមិនជាប់ហ្នឹងតាមពិតមនុស្សដែលបិឆោមនឹងគ្រោះបាទមនុស្សដែលបិឆោមគ្រោះមិនម៉ាត់ហ្នឹងគឺអឺស្ត្រី បាទស្ត្រីបិឈមណាអញ្ចឹងស្ត្រីដោយសារអីដែលសាការរំលាយកូលេស្តេរ៉ុលហ្នឹងគឺវាមិនបានខ្លាំងដូចបារោសណាអញ្ចឹងគឺបិឈមខ្លាំងជាងបារោសណាចាំបញ្ជាក់ជូនអញ្ចឹងណាបាទព្រោះអាហ្នឹងតាមពិតបើសិនយើងមានការហាត់ប្រានបានត្រឹមត្រូវមិនសូវរីមិនសូវកើតទេសម្រាប់អ្នកហាត់ប្រានហើយបានខ្លាំងបផុតដើម្បីរំលាយណាអញ្ចឹងអត់សូវកើតទេសម្រាប់អ្នកដែលមិនសូវហាត់ប្រានអាហ្នឹងគឺបិឈមការកើតអញ្ចឹងស្ត្រីហ្នឹងគឺបិឈមច្រើនជាងបារោស ណែហើយមនុស្សនឹងអាយុចាប់ពី4ឡើងទៅបាទមនុស្សលើសទំងន់ហើយអ្នកមានប្រវត្តិណែមានប្រវត្តិគ្រូសាក្រុមគ្រូសាតតមកណាឧទាហរណ៍ថាចដូនចតាពីមុនមកមានគ្រូណែដល់ក្រោយមកមានតាយាយតមកគ្រូក្រោយមកក៏មានឪពុកម្ដាយគ្រូបំមាត់នឹងតមកវាមានភិក្ខុរយហ្សែនអាហ្នឹងភិក្ខុរយហ្សែនហ្នឹងវាបើមិនច្រើនទេអាហ្នឹងបាទតិចតួចទេណា បាទអញ្ចឹងនេះជាការបញ្ជាក់ជូនណាតែកតងគ្រោះក្នុងប្រមាត់ហ្នឹងអញ្ចឹងឲ្យមនុស្សលឺតងងុនណាមនុស្សអាយុចាប់ពី40ឡើងបឈមណាអាហារដែលអាចនាំឲ្យកើតគ្រោះក្នុងប្រមាត់ណាប្រភេទអាហារដែលនាំឲ្យកើតគ្រោះក្នុងប្រមាត់ហ្នឹងគឺមានប្រភេទអាហារដែរណាអញ្ចឹងយើងមើលមើលអាហារជៀនអាហារឆាគេទេអាហ្នឹងអាហ្នឹងសួតបញ្ហាដាក់ខ្លាំងច្រើនណាអញ្ចឹងអាហារជៀនអាហារឆាហ្នឹង ណាគឺសបូវអានឹងអានឹងអានឹងប្រឈមបង្កគ្រោះក្នុងប្រមាត់ណាប្រឈមណាអញ្ចឹងយើងមើលទៅអាហារវិច្ចប់អាហារកាយឆ្នៃអាហារវិច្ចប់កាយឆ្នៃនេះអានឹងរាល់ថ្ងៃណាដូចជាដូណាត់ដូចជាឃុកគីដូចជាស្អីស្អីហ្នឹងអានំនំទំនើបទំនើបរបស់គេហ្នឹងណាអាពួកអញ្ចឹងអញ្ចឹងក៏មិនសូវល្អដែរណាគ្រាន់តែជាប្រភេទអាហារណាអាហារផលិតពីទឹកដោះគោក៏ប្រឈម អាហារសម្បូរសាច់សម្បូរខ្លាញ់នេះនេះសាច់សម្បូរខ្លាញ់គេណាខ្លាំងបំផុតគឺអាហារជានហាឆាអាអាហារសាច់សម្បូរខ្លាញ់ហ្នឹងខ្លាំងជាងគេហ៎បាទអាហ្នឹងអាហ្នឹងអាហ្នឹងចង់និយាយប្រភេទអាហារអស់ចឹងជាអាហារដែលបិឈោមណាចង់និយាយចឹងណាប៉ណ្ណឹងវាមិនត្រូវគ្នាដែលតុល្យទិញអាហារចឹងសកលគ្រូក្នុងបបាតឯងមិនហ្នឹងចឹងនេះគ្រាន់តែថាការសិក្សាស្រាវជ្រាវតកតងអាហារហ្នឹងគឺថាច្រើនដែលកើតចេញពីអាហារខ្លាញ់ ណ៎កាកច្រើនកើតចេញពីសាច់ដែលសម្បូរតដោយខ្លាញ់ហើយនឹងពពុះអាហារកាយឆ្នៃណ៎អញ្ចឹងនេះចង់ពន្យល់ជូនបងបងប្អូនអត់ជ្រាបអញ្ចឹងអញ្ចឹងអ្នកនៃគ្រួសហ្នឹងគួរតែតមិនណាបើឧទាហរណ៍ណាបើមានគ្រួសហើយគួរតមិនចេញណ៎កុំកុំចេះតែទទួលទានអាហារប្រភេទអញ្ចឹងច្រើនពេកអត់បានទេណាអញ្ចឹងឥឡូវសរុបរួមឡើងវិញមិញហ្នឹងនិយាយពីគ្រួសក្នុងបេម៉ាត់អញ្ចឹងគ្រួសក្នុងបេម៉ាត់មិញកើតឡើងដោយសារតែវាមានកូលេស្តេរ៉ុលនៅក្នុងទឹកបេម៉ាត់ហ្នឹងច្រើន បាទអញ្ចឹងនឹងបងៗបងប្អូនយល់ហើយឥឡូវចូលទៅដល់រលាកថងបរមាត់ជាទូទៅជំងឺនេះគឺពៈពន់គ្នាជាទូទៅតើកាលណាមានគ្រោះវាធ្វើរលាកអីអានេះជាទូទៅអញ្ចឹងតែម្ដងវាកម្រដែលរលាកអត់គ្រោះណាបើមិនមានគ្រោះក៏មានកកអីដែរណាពីព្រោះអាកកអាអាគ្រោះអាក្បោអ្នឹងដែលវាកើតក្នុងថងបរមាត់ណាអាហ្នឹងវាបង្កឲ្យមានការរលាក អីគេភាសាគឺនៅពេលដែលវាមានចំនួនច្រើនជ្រុលបើតន្តិចតួចក៏មិនសូវអីហ្នឹងបើថាច្រើនអានឹងគឺថាប្រឈមនឹងការរលាកណាដោយសារអីដោយសារទឹកបំបត្តិនឹងវាខាប់ហើយវាបတ်អារុនហ្នឹងអារុនដែលពង្ហូចេញអារុនដែលពង្ហូចេញទឹកបំបត្តិទៅកាន់កោពវៀនតូចហ ó អញ្ចឹងវាស្ទះអាហ្នឹងតែស្ទះហ្នឹងវាចាល់ហើយដោយចាល់ទៅវាត្រាំអាទឹកបំបត្តិនៅហ្នឹងអញ្ចឹងវារលាកអី បាទភាកចរើនគឺរលាកដោយសារតើរឿងហ្នឹងហ្មងមិនសូវមានការរលាកដោយស្អីផ្សេងទេបាទអញ្ចឹងរលាកថងប៉មាត់ដែលយើងហៅភាសាអង់គ្លេសហៅថា cholecystitis បាទ cholecystitis ណាជាប្រភេទជំងឺរលាកថងប៉មាត់បង្កឡើងដោយសារភាកចរើនគឺមានគ្រោះក្នុងថងប៉មាត់បាទភាកចរើនគឺមានគ្រោះក្នុងថងប៉មាត់ណា បាទអាចមានសាច់ដុះក្នុងថងប្រមាត់អាចមានដែរប៉ណ្ណោះវាកម្រហ្នឹងកម្រអាហ្នឹងបង្កឡើងដោយការរលាកដោយមេរោគណាអាចបង្កឡើងដោយរាកពលាកដោយមេរោគអីមានដែរប៉ណ្ណោះក៏ក៏មិនស្ូវដែរបើនិយាយទៅណាបង្កឡើងដោយបញ្ហាសរសៃឈាមអាហ្នឹងក៏អាចដែរប៉ណ្ណោះក៏មិនស្ូវមានភ័យច្រើនតាមងគឺច្រើនតែមានគ្រោះហើយកកនឹងក្បោហ្នឹងកកហ្នឹងបាទអញ្ចឹងហើយអានេះជាជំងឺរលាកថងប្រមាត់ណាអឺហើយកាលណាមានគ្រោះដបងអត់តាន់អីទេ ជាទូទៅមនុស្សយើងចេះយើងមិនដែលបានប៉និតមើលទេណាហើយបើសិនក្នុងករណីតិចតួចស្រួយស្ដាងក៏មើលវាមិនច្បាស់ដែរជាទូទៅយើងនៅពេលដែលវិឈឺហើយខ្លាំងហើយនេះបានយើងចាប់ដើមប៉និតមើលអានឹងជាជាទូទៅគ្រប់មនុស្សទាំងអស់មិនសូវបានទៅអេកូមើលប្រមាត់នឹងយ៉ាងណាយ៉ាងណាទេច្រើនតែកោតឈឺហើយអស់សង្គ្រោះម្ដងរត់ទៅពេទ្យបានមើលអោគ្រូពេញថងប្រមាត់បាទ គេໄດ້ច្រើនអញ្ចឹងណាអានឹងជាទូលទៅហើយអាកាមិនមើហើយនឹងក៏វាមិនមើទៅហើយប៉ុន្តែការអនុវត្តនៅគោលការណ៍សុខភាពដើម្បីដូចជាការពៀកុំឲ្យកើតគ្រោះក្នុងប្រមាត់អីក៏យើងមិនដែលនឹកទៅដល់ដែរនេះអានេះជាបញ្ហាចោតសម្រាប់មនុស្សម្នាក់ម្នាក់សពថ្ងៃនេះគឺអត់ដែលទេ ណ៎អត់ដែលគិតថាអូឥឡូវខ្ញុំត្រូវថែទាំទទួលទានផលិតផលអីយ៉ាងណាយ៉ាងណាដើម្បីការពារកម្ចាត់គ្រោះក្នុងប្រមាត់ហ្នឹងក៏យើងមិនដែលលើកដែរឃើញទេអានេះជាទូសធ្ងន់សម្រាប់មនុស្សម្នាក់ម្នាក់តាក់តងនឹងសុខភាពអ្នកឯងឃើញទេបាទអញ្ចឹងហើយយើងច្រើនតែហួសពេលនិយាយដល់ໃຄច្រើនតែទុកឲ្យដល់តែធ្ងន់បណ្ដោយណាអញ្ចឹងបានខ្ញុំបាទចេះតែលើកឡើងពញ្ញុលជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹង ប e e e uh, okay, ាទអញ្ចឹងឥឡូវខ្ញុំបាទសូមបន្តណាអញ្ចឹងរលាកដល់ណាណារលាកដោយសារតែវាកើតគ្រោះវិស្ទ្យានឹងឯងបាទវារលាកបាទគ្រោះហ្នឹងវាត្រូវឲ្យរលាករលាកដោយមីរូបអីកំរណាហើយសាច់ដុសក្នុងថងបំបត្តិអីកំរណាមិនងាយទេណាមិនងាយទេអាហ្នឹងសឹង100 1000មិនទាន់មានមួយផងបាទអញ្ចឹងគឺច្រើនតែរលាកណាអញ្ចឹងឃើញទេអឺគ្រោះហ្នឹងវាអាចមកជាប់នៅក្នុងថងអញ្ចឹងហ៎ឃើញទេអាចជាប់នៅនៅកថងហ្នឹង មកជាប់កលៃណាស់មួយអញ្ចឹងបាត់ទឹកប្រមាត់អាចឲ្យហូរមកហើយតែកាលណាត់ឲ្យហូរមកទឹកប្រមាត់វាចាក់ឡើងណាចាក់ឡើងអាហ្នឹងបើសិនក្នុងករណីធ្លាយអីទៀតទៅលឿងពេញខ្លួនហើយគ្រោះថ្នាក់ឧបមាថាបើធ្លាយបើវាមិនងាយណាវាច្រើនតែចុកសិនហើយតែចុកយើងដឹងបាត់ហើយវាមិនងាយធ្លាយថងប្រមាត់ហ្នឹងទេតែឧទាហរណ៍នេះណាទីហោបាទបាទរបៀបវិជ្ជាបាលឥឡូវយល់យល់រលាក រលាកทองប្រមាត់នឹងគឺរលាកប្រមាត់ក៏ដោយทองប្រមាត់ក៏ដោយកើតឡើងដោយសារអីដោយសារគ្រូហើយគ្រូកើតឡើងដោយសារអីដោយសារវាមានកូលេស្តេរ៉ុលច្រើនពេកនិយាយដោយគល័យថាកូលេស្តេរ៉ុលនឹងគឺថាវាអឺពូនផ្ដុំជាមួយនឹងសារធាតុបលជាមួយជាតិប៊ីលីរាប៊ីនជាមួយស្អីស្អីនៅក្នុងទឹកប្រមាត់នឹងច្រើនអញ្ចឹងក៏កើតទៅគ្រោះតែមេដែលបង្កហេតុគឺកូលេស្តេរ៉ុលមេដែលបង្កហេតុខ្លាំងជាងគេគឺខ្លាញ់ឃើញទេខ្លាញ់ណារបៀបជាបា ភាបាល់សួរថាត្រូវភាបាល់របៀបម៉េចបាទភាបាល់គឺគឺបើសិនក្នុងករណីគ្រោះនោះវាធំពេកអេកូមើលទៅស្ប្របពេញទៅហើយក្នុងថង់ប្រមាត់ហ្នឹងញេះទៅហើយណែនទៅហើយហើយឈឺចាប់ហ្នឹងទ្រាំលែងបានអាហ្នឹងមានតែវិធីមួយគាត់ទេណាលេបឆ្នាំមិនម៉េចក៏វាមិនទៅរួចដែរតើតែធ្វើការ វះកាត់ចិញ្ញណាមានគេថាកាត់ចិញ្ញដែរហ្មងបើមិនគ្រោះហ្នឹងវានៅមើលទៅដំណងអាចថាថាអឺគេចោះដើម្បីរំលាយប umbai យកគ្រោះចិញ្ញអីនឹងមានវិធីសាសរបស់ពេទ្យណាអាហ្នឹងគេធ្វើតាមហ្នឹងតែបើមិនក្នុងករណីខ្លាំងតើវះកាត់ចោលបដោយភ័យច្រើនចេះតាមដែលគូការសុខភាពពិតប្រកាសផ្នែកខាងពេទ្យគេមិនសូវនេះគេច្រើនវះកាត់ចោលពីពួកហ្នឹងវាអាចកើតទៀត អពមាថាយើងចោះយើងអីហ្នឹងក៏នៅក៏អាចតកើទៀតដែរភាកច្រើនណានៅក្នុងតកើទៀតឃើញណាអញ្ចឹងដើម្បីឲ្យសុវត្ថិភាពហើយនឹងមើលទៅថាស្ថានភាពហ្នឹងវាខ្លាំងដែរអាហ្នឹងកាត់ចោលបងកាត់កាត់ថងចេញទៅដេផ្ជិតណាកាត់ថងចេញដេផ្ជិតឲ្យថ្លើមហ្នឹងបញ្ចេញពីថ្លើមមកធ្លាក់មកบริเวณតូចបដោយដរិចណាគ្រាន់តែថាវាមិនធម្មតាបន្តិចបែរវាខុសពី ធម្មជាតិបន្តិចព្រោះយើងកាត់ថងឲ្យអញ្ចឹងធ្លាក់ពីថ្លើមមកគេណាហើយវាបានចូលមកថងប្រមាត់ហើយបានវាចេញទៅវិញអាហ្នឹងធម្មជាតិរបស់វាណាព្រោះរក្សាទឹកប្រមាត់នៅក្នុងថងសិនរក្សាទឹកប្រមាត់នៅក្នុងថងសិនហើយបានពេលណាដែលមានអាហារមករំញោចនៃសរីរាង្គរបស់កាយរបស់យើងខួរក្បាលបញ្ជាឲ្យធ្លាក់មកតទៀតមកហើយបើអានោះมันចឹងទេធ្លាក់មកហូហែបន្តិចបន្តិចបន្តិចណាมันចឹងមកអាហ្នឹងក៏ក៏បានដែរហើយមនុស្សអាចរសនៅធម្មតាកាត់ចោលហើយរសនៅធម្មតា បាទអាហ្នឹងបើយើងកាត់ចោលហីមិនមែនថាយើងនេះទេណាយើងពិបាកអីមិនធ្ងន់ហួរអីទេគ្រូនោះនោះដូចគេដូចឯងចឹងកានរោគសញ្ញានោះវាអាចរាកខ្លះដបងដបងស្រកតងន់ខ្លះតឡើងជ្រុលក៏មានខ្លះតស្រកវិញក៏មានដែរបាទហ្នឹងវាប៉ន្តែមិនមិនជាអីចောက်ធំដុំឯង អញ្ចឹងបើសិនក្នុងករណីព្យាបាលបើសិនក្នុងករណីដែលវាធ្ងន់ពេកនៅឈឺធំបានឆ្នាំដាក់លែងត្រូវហើយគ្រូហ្នឹងមើលទៅវាច្រើនជ្រុលអូខេអានឹងកាត់ចោលហើយណាកាត់ចោលហើយណាចោះទៅកាត់ចោលហើយមានអញ្ចឹងគេណាវានៅក្រោមឆ្លើមអញ្ចឹងទៅឬក៏ចោះអីអញ្ចឹងទៅណាទៅតាមសភាពធ្ងន់ធ្ងរណាបាទ អឺយើងមើលបន្ទាប់ពីកាត់ទៅបាទយើងយើងឃើញចឹងបន្ទាប់ពីកាត់ទៅអត់មានថងទៀតទេចឹងថងហ្នឹងគេកាត់ចោលហើយគេដេភ្ជាប់ចឹងមកចឹងទឹកដែលបញ្ចេញពីថ្លើមកទឹកបំមាត់ដែលបញ្ចេញថ្លើមកហូរដរិចមកកាន់ពវៀនតូចណាហូរដរិចមកកាន់ដើម្បីទៅរំលាយអាហារឃើញទេបាទចឹងអាហ្នឹងអាហ្នឹងយើងអាចរសនៅบ้านដោយគេដោយឯងហ្នឹងវាមិនចោលទេណាបាទ របៀបជាបាលមួយទៀតប្រសិនបើមួយទៀតនោះគឺវាអត់តន់តន់ចាំបាច់ទេឧទាហរណ៍ថាគ្រោះនៅតូចតូចយើងមិនចុកដែរណាវាចុកបើអេកូទៅមើលទៅឃើញនៅតូចតូចឯងមិនធំទេអាម្យ៉ាងទៀតអ្នកជំងឺក៏ជួនកាលដែលវាមិនតន់ខ្លាំងក៏យើងមិនតន់ចាំបាច់ទៅវះដែរត្រូវកាត់ដែរឃើញណាអញ្ចឹងនៅព្យាបាលនៅព្យាបាលដោយប្រើអីប្រើថ្នាំរំលែងគ្រោះថ្នាំប៉េត ណែប្រើថ្នាំរំលែងក្រពះបំាត់នឹងផងហើយថ្នាំបំាត់ឈ្មោះចាប់ផងប្រឆាំងនឹងរលាកផងក៏មកវិញឈ្មោះចាប់ប៉ុន្តែអ្វីដែលខ្ញុំបាទមានប័ណ្ណពិសោធន៍ហើយនឹងអឺធ្វើការស្នើនោះគឺថាប្រើថ្នាំយ៉ាងម៉េចប្រើទៅបំាត់ឈ្មោះចាប់យ៉ាងម៉េចប្រើទៅប៉ុន្តែដើម្បីពលឿនជំងឺនឹងឲ្យឆាប់ជាបើបើមិនក្នុងករណីជំងឺនឹងវានៅជាគ្រោះតូចតូច ឬក៏នៅជាកកมันតាន់ទៅជាគ្រោះធំដុំអីនៅត្រឹមកកនៅឡើយហើយក៏វាមានការរលេះអីបន្តិចបន្ទួចនាំឲ្យឈឺចាប់រំខានយើងហើយมันតាន់ចាំបាច់វាកាត់អានឹងខ្ញុំឲ្យយបោះបើមិនចង់វាកាត់នេះផលិតផលល្អបំផុតបាទប្រើប្រើអានឹងជាព្រោះខ្ញុំជួយដូចជាច្រើនគ្នាដែរហើយណាផលិតផលដែលគួរប្រើហ្នឹងអានឹងណាប្រើអាហ្នឹងអា ពពួកនឹងពពួក spirulina maca នឹងដែលគេហៅថាជាបន្លែមេបន្លែបៃតងនឹងប្រើដល់ទី1ទី2ត្រូវប្រើប្រាស់ទឹក chlorophyll ត្រូវប្រ باح ទឹក chlorophyll ចាំបាច់ត្រូវប្រើចោលបាននេះទី3ត្រូវប្រើប្រាស់វីតាមីន C នេះអានេះមេបាទចាំបាច់ត្រូវប្រើណាទី4ត្រូវប្រើកាឡេស៊ីផ្លាស់បើមានផលិតផលដាក់កាឡេស៊ីផ្លាស់ទៀតបានន័យថាផលិតផល4មុខហ្នឹងគឺគុំយកផលិតផល4មុខគុំយកដើម្បីទៅរំលាយ រំលាយនឹងរំលាយគ្រោះនឹងហ្វងហើយនឹងដើម្បីទៅរំលាយអាខលេសរ៉ូលឡើងទៀតពីព្រោះគោលការណ៍សុខភាពពិតប្រកបសម្រាប់គ្រោះក្នុងប្រមាត់ມັນឲ្យទទួលទានសាច់ដែលមានខ្លាញ់ច្រើនអញ្ចឹងការប្រើប្រាស់ផលិតផលល្អនេះគឺជាបំណងរបស់យើងដើម្បីទៅរំលាយហើយរំលាយគ្រោះនឹងផងរំលាយកលេសរ៉ូលផងវីតាមីនសនឹងប្រកែបាទវីតាមីនសប្រកែអញ្ចឹងផលិតផលទាំង4នឹងគឺចាំបាច់ត្រូវប្រើ គេណានៅកឡេស៊ីផ្លាស់នេះក៏ជួយវីតាមីនសដែរក្នុងនោះមានដែរអានេះវាមានទៀតហើយទឹកខ្លរ៉ូហ្វីលវាជួយសម្អាតក្រោះទាំងតម្រង់នោមក៏ដោយទាំងក្នុងបពម័តក៏ដោយហើយអានេះប្រើដើម្បីឲ្យរាងកាយយើងទទួលរយៈភាពវិជាតិជាតិប្លែគេណាអញ្ចឹងហើយបើសិនដល់បងបងបងប្អូនថាអីឥឡូវក្រោះខ្ញុំនឹងវានៅតូចទេវាមិនទាន់ធំទេហើយក៏ជំងឺចាប់នឹងក៏មិនទាន់ដល់ដំណាក់ថាធំលែងបានដែរគេណាអញ្ចឹងហើយក៏មិនតមិនតាន់ចង់ធ្វើការវះកាត់អីនៅឡើយទេ អ <Sumpting> ាន like no. like ឹងខ្ញុំបាទអសត់បំបត្តិការជិះចាប់ប្រឆាំងអាលិកទៅប្រើចោះអត់ហានខាត់ទេណាអានឹងប្រើចោះហើយអសត់នៅបីរំលាយគ្រោះហ្នឹងគឺប្រើចោះបាទប៉ុន្តែរំលាយបានប៉ុណ្ណាអានឹងក៏វាអាស្រ័យទៅលើអសត់ហ្នឹងដែរណាប៉ុន្តែអ្វីដែលចាំបាច់នឹងចោលមិនបានអានេះផលិតផលនេះចាំបាច់ជាងគេណាត្រូវត្រូវប្រើចាំបាច់ជាងគេ៤មុខហ្នឹងគឺគ្រោះក្នុងបំផាត់ បាទប្រើប្រើឲ្យទៅជាប់ហើយអនុវត្តគូលការសុខភាពផ្នែកខាងពេទ្យវិជាសាស្រ្តហ្នឹងឲ្យជាប់ទៅណាអាចអាចជាឲ្យអត់ចោតទេហើយអាហ្នឹងអាចគេចផុតពីការវាកាត់បានបើយើងខ្ជិលបើយើងខ្លាចណាក្នុងការវាកាត់ឬក៏ថាមិនមិនតន់បើយើងថាខ្លាចគំថាគេថាមិនមិនតន់ណាពេល6ទៀតមិនតន់មិនត្រូវធ្វើហើយណាបើគ្រូនឹងធំពេកនឹងត្រូវធ្វើហើយចោតអត់បានហើយខ្លាចខ្លាចមិនដឹងទេបើនៅត្រូវទៅប្រើណា ប <laughs> ាទอันនេះចង់បញ្យល់ជូនហើយអ្វីដែលយើងគួរតធ្វើបន្តនោះអ្វីដែលយើងគួរតែធ្វើគឺទទួលទានអាហារបែបលក្ខណៈបន្លែដែលមានវីតាមីន C ឲ្យបានច្រើនបំផុតអាហារបែបលក្ខណៈបន្លែដែលមានវីតាមីន C ឲ្យបានច្រើនបំផុតអូខេណ៎អញ្ចឹងពួកនេះពួកនេះពួកនេះគឺវីតាមីន C នេះអូខេណ៎ពួកអស់នោះគឺលក្ខណៈបន្លែអាចមានជាតិសាច់អីទេគេណ៎អញ្ចឹងបានយើងឲ្យប្រើអាហ្នឹងតែយើងទទួលទានថែមទៀតទៅ ប៉ុន្តែគ្រាន់តែទទួលទាននេះខ្ញុំជឿជាក់ថាវាងាយបានទេអញ្ចឹងបានគេឲ្យមានផលិតផលអស់នេះនៅក្នុងការដោះស្រាយបើយើងចាំទទួលទានពួកបន្លែដែលសម្បូរតដោយវីតាមីនសនោះมันងាយទេមនុស្សម្នាក់ម្នាក់នោះបាទដូច្នេះមានតែពឹងទៅលើផលិតផលតែប៉ុណ្្នឹងឯងឃើញទេអអាយុដែលយើងត្រូវធ្វើឲ្យបានសំខាន់មួយទៀតគឺទឹកផ្លែប៉ោមទឹកផ្លែប៉ោម1កែវទៅ2កែវក្នុងមួយថ្ងៃអីយ៉ា បាទបើអាចបាន2កៅទៅបើអាចមិនបានទេមកកៅណាទឹកផ្លែប៉មសុទ្ធអាចមានលាយអីណាបាទគឺគៀបគៀបប៉មគេគៀបដោយយើងហូបទឹកផ្លែប៉មរាល់ថ្ងៃអញ្ចឹងមកកៅឬក៏2កៅមួយថ្ងៃណាហេតុអីបានត្រូវត្រូវត្រូវឲ្យទទួលទានទឹកផ្លែប៉មជាស្អីមូលហេតុដោយសារវាមានវីតាមីន C បាទវាមានវីតាមីនសទឹកផ្លែប៉មក៏បានតែបើអត់មានទឹកផ្លែប៉មទឹកផ្លែក្រូចឆ្មាទឹកក្រូចឆ្មាក៏បានដែរបើអត់មានផ្លែប៉មបើតែផ្លែប៉មវាប្រយោជន៍ច្រើនតែបើថាឥឡូវវាមិនស្ូវមានទេខ្វះខាតលុយឧទាហរណ៍ណាសម្រាប់បងបងប្អូនទាំងឥឡូវខ្ញុំវាខ្វះខាតលុយហើយអញ្ចឹងវាមិននៃទេអញ្ចឹងយើងប្រើទឹកក្រូចឆ្មាក៏បានដែរបាទក្រូចឆ្មាយើងច្របាច់វាទៅយកធ្វើម៉េចឲ្យបានជូរបន្តិចទៅពីរបីផ្លែទៅតែក៏បានដែរដាក់តែក្រូចឆ្មាក៏បានដែរ ដែលឲ្យជាប់ប៉ិនគ្រាន់តែថាបើសិនអ្នកដែលមានបញ្ហាកាពះអានោះវាចាល់ពីរឿងកាពះបន្តិចណាប៉ិននេះយើងរកវិធីផឹកទៅក្រោយបាយក្រោយអីចឹងទៅណាបើទឹកផ្លែប៉ោមល្អទឹកផ្លែប៉ោមល្អបំផុតអានោះបើនិយាយទឹកផ្លែប៉ោមវិញគឺសម្បូរទៅដោយសារធាតុវីតាមីនសណាបាទហើយបន្លែផ្លែឈើដែលសម្បូរទៅដោយវីតាមីនសហូបទៅប៉ិនផលិតផលអត់ចោលទេណាមិនមែនថាអញ្ចឹងទេយើងចោលផលិតផលអត់ទេបាទបើសិនក្នុងករណីដែលវាធ្ងន់អញ្ចឹងហើយយើងអនុវត្តណា បាទអនុវត្តគោលការណ៍ហ្នឹងគឺឲ្យបាន២ខែ២ខែទៅហើយចាំមើលធូរថយហើយបាទគ្រោះក្នុងប្រមាត់ហ្នឹងវាថយអាការរលាកដែលឈឺចាប់ມັນក៏ថយហើយយើងចេះតែអនុវត្តចឹងរហូតទៅយូរទៅជាឯងមកវិញណាដោយមិនចាំបាច់រហូតដល់គ្រោះនឹងធុំធួនធ្ងោវះកាត់នោះទេណាបាទចឹងឥឡូវខ្ញុំបាទសូមធ្វើការពន្យល់ប៉ុណ្ណឹងតាក់ទងគ្រោះក្នុងប្រមាត់ណាចឹងបើសិនដល់បងបងប្អូន អឺលោកតាលោកយាយប្រិមិត្តយើងទាំងអតដែលមានបញ្ហាគ្រោះក្នុងបំបត្តិហ្នឹងសូមតាក់តងមកក្រុមហ៊ុន ABC ណាបើស្អាតនៅក្នុងករណីដោះស្រាយតាណាមិនតាន់ចេញអញ្ជើញតាក់តងមកក្រុមហ៊ុន ABC ដែលមានប្រព័ន្ធទូរសាពហ្នឹងគឺក្នុង Facebook ក្នុង YouTube ហ្នឹងឯងបាទអញ្ចឹងខ្ញុំបាទលើកប្រធានបတ်ប៉ុណ្ណឹងចចចហើយអរគុណច្រើនចំពោះការទស្សនាបាទកុំភ្លេចជួយ Share វីដេអូតតគ្នាផងបាទដើម្បីចែកជាចំណេះដឹងតតគ្នា អឺតាក់ទងនឹងរឿងគ្រោះក្នុងប្រ្មាត់និងរលាកអឺថងប្រ្មាត់បាទប៉ុន្តែជាជំងឺហ្នឹងវាតែមួយទេតែមានគ្រោះវាមកកអោយការរលាកតែការរលាកវាដោយដោយសារតែមានគ្រោះនឹងឯងគេទេបាទអញ្ចឹងសូមអរគុណហើយសូមចម្រាបលៀរប៉ុណ្ណឹងជួបគ្នានៅប្រធានបទក្រោយៗទៀតបាទ